ទេសនាកិច្ចជនជាទីមេត្រីយើងបន្តមកចាប់អារម្មណ៍នៅព័ត៌មានអន្តរជាតិជាបន្តពាក់ព័ន្ធទៅនឹងប្រទេសម៉ាឡេស៊ីវិញម្ដងគណៈកម្មការរៀបចំការបោះឆ្នោតនៃប្រទេសម៉ាឡេស៊ីបានប្រកាសពីការត្រៀមខ្លួនរួចជាស្រេចនៅក្នុងលទ្ធភាពនៃការរៀបចំការបោះឆ្នោតសកលមុនអាណត្តិដែលអាចកើតឡើងនៅពេលខាងមុខ គណៈកម្មការរៀបចំការបោះឆ្នោតនៃប្រទេសម៉ាឡេស៊ីបានប្រកាសពីការត្រៀមខ្លួនរួចរាល់ជាស្រេចសម្រាប់លទ្ធភាពនៃការបោះឆ្នោតសកលមុនការកំណត់ដែលអាចកើតមានឡើងក្នុងពេលខាងមុខហើយក៏កំពុងបន្តការសិក្សាថែមទៀតទៅលើជំរើសនៃការបោះឆ្នោតតាមប្រព័ន្ធអេឡិចត្រូនិកឬហៅថា e-voting ផងដែរនេះបើយោងតាមការដកស្រង់កັບផ្សាយចេញពីសារព័ត៌មាន CNA នាថ្ងៃប្រហស្សទី16ខែកក្កដាឆ្នាំ2020កំឡុងពេលសួរសំណួរនៅក្នុង សភាលោកតាគីយុឌីនហាសាន់ដែលជារដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការិយាល័យនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបាននិយាយថាគណៈកម្មការរៀបចំការបោះឆ្នោតម៉ាឡេស៊ីហៅកាត់ថា EC កំពុងធ្វើការកែលម្អនីតិវិធីបោះឆ្នោតឲ្យស្របទៅតាមកាលៈទេសៈនៃវិបត្តិ ខ្វះចន្លោះច្រើនដូច្នេះលោកតាគីយុឌីនហាសាន់បានលើកឡើងថាដរាបណាអ៊ីស៊ីនៅតែមិនពេញចិត្តនឹងប្រព័ន្ធនេះទេយើងនឹងត្រូវចំណាយពេលសិក្សាបន្ថែមទៀតមុននឹងសម្រេចថាតើវាអាចដាក់ឲ្យប្រើប្រាស់បានដែរឬទេពាក់ព័ន្ធការចង់ឲ្យមានការបោះឆ្នោតមុនអាណត្តិវិញលោកតាគីយុឌីនគណៈកម្មការបោះឆ្នោតម៉ាឡេស៊ីបានត្រៀមលក្ខណៈរួចជាស្រេចប្រសិនបើវាកើតឡើងគួរជម្រាបថាមួយរយៈចុងក្រោយនេះមានការអំពាវនាវកាន់តែខ្លាំងឡ
ដែលបានទទួលស្បុតកាន់តំណែងនាយករដ្ឋមន្ត្រីទី8ការពីថ្ងៃទី1ខែមីនាកន្លងទៅនេះបន្ទាប់ពីលោកមហាធិបមូហាម៉ាត់ពិតជាមានសម្លេងគាំទ្រភាគច្រើននៅក្នុងសភាដែរឬយ៉ាងណា